អ្នកនាំពាក្យសាលាខេត្តកោះកុងថាការចាប់ខ្លួនសកម្មជនមេដាធម្មជាតិគឺមានពាក្យបណ្ដឹងពីក្រុមហ៊ុននិងអាជ្ញាធរអ្នកនាំពាក្យសាលាខេត្តកោះកុងនៅរសៀលថ្ងៃទី18ខែសីហាបានចេញសេចក្តីប្រកាសព័ត៌មានដោយបំភ្លឺថាការចាប់ខ្លួនមនុស្ស3នាក់ដែលអះអាងថាជាសកម្មជនមេដាធម្មជាតិកាលពីថ្ងៃទី17ខែសីហាគឺធ្វើឡើងតាមពាក្យបណ្ដឹងរបស់ក្រុមហ៊ុនបំខ្សាច់និងអាជ្ញាធរសេចក្តីប្រកាសព័ត៌មានបានសរសេរថាប្រហែលថ្ងៃកន្លងមកនេះមានក្រុមយុវជនមួយក្រុមមានគ្នាចំនួនជាង10នាក់បានអះអាងថាខ្លួនជាសកម្មជនចលនាមេដាធម្មជាតិបានធ្វើសកម្មភាពតវ៉ានិងបំផុសបំផុលប្រជាពលរដ្ឋឲ្យចូលរួមតវ៉ាប្រឆាំងការធ្វើអាជីវកម្មបំខ្សាច់របស់ក្រុមហ៊ុន Direct Access ដែលបានទទួលអញ្ញាប័នពីក្រសួងរាយនិងធម្មពលក្នុងការទទួលសិទ្ធិធ្វើអាជីវកម្មបំខ្សាច់ក្នុងភូមិសាស្ត្រខាងលើការតវ៉ារបស់ក្រុមយុវជនមួយចំនួនតូចនេះចេះតែពង្រីកសកម្មភាពបន្តិចម្ដងបន្តិចម្ដងតាមបែបអនាធិបតេយ្យដូចជាផ្កើនអញ្ញាធរដែលចេញមកសម្របសម្រួលអុកឡុករំខានក្នុងអង្គវេទិកាសាធារណៈមិនតែប៉ុណ្ណោះថែមទាំងអុកឡុកទីតាំងរដ្ឋបាលស្រុករំខានដល់កិច្ចការរដ្ឋបាលនិងឈានដល់ការប្រព្រឹត្តនៅសកម្មភាពមិនប្រក្រតីដោយនាំក្រុមរបស់ខ្លួនឡើងលើសាឡុងដែលកំពុងធ្វើដំណើរការបំខ្សាច់រួចធ្វើសកម្មភាពត្រួតពិនិត្យទីមទាសួររកឯកសារពាក់ព័ន្ធផ្សេងៗពីអាជីវករនិងបណ្ដាញសាឡុងឲ្យចាក់និងបណ្ដេញសាឡុងឲ្យចាក់ចេញដោយយកហេតុផលឬអើងជាតិសាសន៍សេចក្តីថ្លែងការណ៍បានសង្កត់ធ្ងន់ថាដោយពិនិត្យឃើញទង្វើដែលបង្កឡើងដោយក្រុមតូចនេះកាន់តែមានកម្ដៅក្តៅឡើងក្តៅឡើងងាយនឹងឈានទៅបង្កឲ្យមានអំពើហិង្សាទៅក្រុមហ៊ុនធ្វើអាជីវកម្មបំខ្សាច់និងអាជ្ញាធរអណ្ដូងទឹកដាក់ពាក្យបណ្ដឹងជូនមកអធិការដ្ឋាននគរបាលស្រុកបន្ទុំសាគរដើម្បីស្នើជួយអន្តរាគមន៍និងមានវិធានការដោយយោងតាមពាក្យបណ្ដឹងនេះអធិការដ្ឋាននគរបាលស្រុកបន្ទុំសាគរក៏បានចេញលិខិតអញ្ជើញពួកគេឲ្យមកចូលខ្លួនបំភ្លឺចំនួន2លើកតែពួកគេមិនបានយកចិត្តទុកដាក់និងមិនអើពើតាមលិខិតអញ្ជើញរបស់អធិការដ្ឋាននគរបាលឡើយសូមបញ្ជាក់ថាសកម្មជនមេដាធម្មជាតិចំនួន3នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី17ខែសីហាឆ្នាំ2015រួចនាំខ្លួនមកកាន់អធិការដ្ឋាននគរបាលខេត្តកោះកុងធ្វើការសាកសួរនឹងបញ្ជូនទៅកាន់តុលាការឲ្យធ្វើការឃុំខ្លួននៅយប់ថ្ងៃដដែលនោះហើយនៅព្រឹកថ្ងៃពុធនេះពួកគេទាំង3នាក់នឹងត្រូវគេសាកសួរបន្ថែមទៀតដោយតុលាការនៃខេត្តកោះកុង។